សូមស្វាគមន៍ដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ណាក់ញូឆាណែលគូស្នេហ៍កម្ពុជាកំពុងល្បីនៅពេលនេះដឹកដៃគ្នាចូលរោងការហើយតែគួរឲ្យសោកស្ដាយនៅរឿងមួយបន្ទាប់ពីណាត់ជួបមើលចិត្តគ្នាអស់រយៈពេល1ឆ្នាំកន្លះឥឡូវនេះគូស្នេហ៍តូចច្រឡំគួរឲ្យស្រឡាញ់បានចូលរោងជ័យហើយក្រោមពាក្យជូនពរពីបងប្អូនញាតិមិត្តជាពិសេសពីសំណាក់អ្នកប្រើបណ្ដាញសង្គមហាត់ធីឡាបនិងឋានហៃ រស់នៅលើទឹកដីខ្មែរក្រោមបានជួបគ្នានៅលើបណ្ដាញសង្គមនាងឡាបបាននិយាយថានាងចង់ដឹងចង់ឃើញនឹងព្យាយាមស្វែងយល់បន្ថែមអំពីបុរសម្នាក់នេះព្រោះនេះជាលើកដំបូងហើយដែលនាងបានឃើញបុរសមានតូចម្នាក់ដូចជានាងដែរបន្ទាប់ពីបង្កើតទំនាក់ទំនងជាមិត្តភក្តិលោកហៃបានចាប់ផ្ដើមសន្ទនាជាមួយឡាបហើយក្រោយមកពួកគេក៏បានចាប់ផ្ដើមណាត់ជួបគ្នាជាផ្លូវការ សេចក្តីស្រឡាញ់ដែលកើតចេញពីការយល់ចិត្តនិងការយោគយល់គ្នាបាននាំឲ្យពួកគេទាំងពីរនាក់ភ្ជាប់ទំនាក់ទំនងយ៉ាងរឹងមាំជាមួយគ្នាថាញ់ហៃនិងថាច់ធីឡាបត្រូវបានគេហៅថាជាគូស្នេហ៍តូចច្រឡឹងដ៏គួរឲ្យស្រឡាញ់ព្រោះហៃមានកម្ពស់1.8ម៉ែត្រខណៈឯប្រពន្ធរបស់គាត់មានកម្ពស់1.20ម៉ែត្រនាងឡាបគឺជាឱសថការីចំណែកឯហៃគឺជាយូធូបប៊ឺដល់ល្បីឈ្មោះមួយរូប ហើយនឹងឡាបបាននិយាយថាពួកគេទាំងពីរឈប់លូតកម្ពស់តាំងពីពួកគេចូលរៀនសាលាបឋមសិក្សានៅពេលនោះពួកគេបានរកឃើញភាពខុសគ្នារវាងពួកគេនិងមិត្តភក្តិដែលមានអាយុស្របាលគ្នាដោយប្រឈមមុខនឹងការចំអកការលេងសើចពីមិត្តភក្តិនិងមនុស្សមួយចំនួនបានធ្វើឲ្យជីវិតហៃនឹងឡាបកាន់តែមានភាពរឹងមាំរហូតដល់នាំជីវិតប្រកបដោយសុតិធម៌និយមឡាបបាននិយាយថា សូមបីតែជួនពីការក៏អាចធ្វើរឿងជាច្រើនបានខ្ញុំតូចប៉ុន្តែខ្ញុំនៅមានដៃមានជើងដូច្នេះខ្ញុំត្រូវតែខិតខំប្រឹងប្រែងដើម្បីរស់នៅឲ្យបានល្អបន្ទាប់ពីការណាត់ជួបគ្នាបានបីខែនៅលើបណ្ដាញសង្គមពួកគេបានសម្រេចចិត្តណែនាំគ្នាទៅវិញទៅមកឲ្យគ្រួសារនិងមិត្តភក្តិបានស្គាល់ហើយបន្ទាប់ពីស្វែងយល់ចិត្តគ្នាអស់រយៈពេល1ឆ្នាំកន្លះពួកគេព្រមព្រៀងគ្នារៀបការជាមួយគ្នា អាពាហ៍ពិពាហ៍គឺពោលពេញទៅដោយសុភមង្គលសម្រាប់គូស្វាមីភរិយាវ័យក្មេងទាំងពីរនាក់ឡាបបាននិយាយថាហៃគឺជាមនុស្សដែលយកចិត្តទុកដាក់ហើយតែងតែចែករំលែកការងារជាមួយនឹងប្រពន្ធរហូតហៃបាននិយាយថាប្រពន្ធគាត់គឺអស្ចារ្យហើយនាងមិនដែលត្អូញត្អែអំពីខ្លួននោះទេហៃនិងឡាបថ្មីថ្មីនេះបានលេចមុខនៅលើកញ្ចក់ទូរទស្សន៍ក្នុងកម្មវិធី ทูพอฟิชฮาร์เวสต์របស់ប្រទេសវៀតណាមនៅពេលពិធីកោសួរអំពីកាលសម្រាប់កូនឡាបមានអារម្មណ៍សោកសៅបន្តិចព្រោះនាងមិនអាចមានផ្ទៃពោះបានពិធីកោបាននិយាយទៀតថានាងជឿជាក់ថាបើទោះបីជាប្តីប្រពន្ធមួយគូនេះមិនអាចមានកូនបានក៏ដោយក៏ពួកគេនៅតែសប្បាយចិត្តដោយសារតែមានរឿងល្អៗជាច្រើនទៀតនៅក្នុងជីវិតរបស់ពួកគេពួកគេទាំងពីរនាក់មានអារម្មណ៍ថាមានសំណាងណាស់ ដែលពួកគេអាចរកដៃគូដែលមានលក្ខណៈដូចគ្នាប្តីប្រពន្ធមួយគូនេះបាននិយាយថារឿងរ៉ាវជាច្រើននៅក្នុងជីវិតគឺមានឧបសគ្គបន្តិចសម្រាប់ពួកគេឧទាហរណ៍ពួកគេត្រូវប្រើកៅអីជំនួយប្រសិនបើពួកគេត្រូវយករបស់របរនៅទីខ្ពស់បន្តិចពួកគេមិនអាចបើកម៉ូតូធម្មតាបានទេនៅពេលដែលពួកគេចង់ធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយទៀត វាក៏ពិបាកទិញសម្លៀកបំពាក់និងស្បែកជើងផងដែរព្រោះมันមានទំហំតូចទេទោះជាត្រូវឆ្លងកាត់នៅរឿងលំបាកយ៉ាងណាក៏ដោយក៏អ្នកទាំងពីរបាននិយាយថាពួកគេមានសុតិធម៌និយមចំពោះជីវិតជានិច្ចជីវិតរបស់ពួកគេមានភាពសុខសាន្តហើយពួកគេមិនដែលឆ្លោះប្រកែកគ្នាឡើយចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ